นะจังจ้องนะเอายกยกเชือกบนบกจังจ้องเราเราเจ้าตายจอบเนี่ยเฮ้ยวันนั้นสำคัญตะโกนสาวปวดเปลวไฟเนี่ยเฮ้ยเจ็บนะอยู่ปากสองแหวนแต่ดาวรอจุ่มบนยานเขาดาวรอสาวแหวนนี่แหละบกบกยกน้องสองน้องสำคัญนะอยู่สาวจังสาวลานบ่าสาวลานเลยអញ្ចឹងបងបងអាចបញ្ជាក់កន្លែងបង្កឲ្យមានហឹង្សាហ្នឹងគឺដោយសារតែជូបណូហ្នឹងគាត់ចោទបងថាបើឲ្យលួចឌីណាម៉ូឡានបាទរឿងអាហ្នឹងបាទរឿងប៉ុណ្ណឹងហើយប៉ុន្តែបើឲ្យបដិសេធស្រាប់តែគេចាក់បាយបាទចាក់ណូពេលហ្នឹងជូបណូសវឹងហ្នឹងសវឹងហ្នឹងពុយផឹកតាំងពីខ្ញុំមើលសាច់ចូលហ្នឹងអញ្ចឹងបើឲ្យអត់មានបានផឹកជាមួយទេបាទខ្ញុំពុយហូបបាយជាមួយបាទបើឲ្យអាចឆ្លើយតបមកគ្លីទៅនឹងសេចក្តីប្រកាសព័ត៌មានបំភ្លឺរបស់ផ្ទៃប្រទេសដែលអ្នកនាំពាក្យគាត់ថាបងសុវណ្ណវិញតើរឿងនឹងយ៉ាងម៉េចរឿងការចោទប្រកាន់ថាបានរៀបរាប់ខាងដើមហើយខ្ញុំផឹកខ្ញុំផឹកទៅខ្ញុំទៅហូបបាយបាទបាទគេផឹកតាំងពីខ្ញុំចេញមកយកសាច់គោមកហើយខ្ញុំទៅវិញគេនៅផឹកដែរហើយខ្ញុំផឹកខ្ញុំផឹកហើយខ្ញុំហូបបាយជាមួយរួចខ្ញុំប្តីគេនៅផឹកទៀតគេនៅផឹកទៀតហូបដល់ខ្ញុំចេញមកធ្វើការមកមួយជុំដោសាមឈឿននេះទៅក៏ដល់ពួយផឹកនឹងទៀតពួយផឹកទៅអស់3កេះហ្នឹងហើយថាខ្ញុំសង្វឹងខ្ញុំសូមបាក់សារខ្ញុំអត់បានសង្វឹងខ្ញុំបានទេព្រោះខ្ញុំមកយកសាច់គោឲ្យទៅហូបហើយអ្នកឯងពួយផឹកហើយខ្ញុំហូបបាយខ្ញុំប្រដេកហើយអ្នកឯងនឹងពួយផឹកនឹងទៀតទៅជុំដោដែលខ្ញុំប្រដេកហូបបាយខ្ញុំប្រដេកជុំដោក៏នៅពួយផឹកនឹងដែរបាទហូបដល់មកហៅខ្ញុំចេញមកធ្វើការទៀតចាប់ការចាប់ប្រកាន់ថាបងយកម៉ូទ័រខ្ញុំមកដល់ការចាប់ប្រកាន់អាការយកវិលម៉ូហ្នឹងមិនមែនចាប់ប្រកាន់ថាបាក់ក្នុងថ្ងៃហ្នឹងទេបាក់តាំងពី3ថ្ងៃមុនមកអញ្ចឹងដូច្នេះរឿងអាបាក់វិលម៉ូមិនបាក់យកមកការខែតែមកយកបាក់3ថ្ងៃមុនប៉ុន្តែបាក់ហ្នឹងបងដឹងថាវាមានអ្នកណាអ្នកយកអីឬក៏យ៉ាងម៉េចមានបាក់ហ្នឹងខ្ញុំសន្និដ្ឋានមិនដឹងថាបណ្ដាលឲ្យយកបងងាយបាក់ហ្នឹងគឺខ្ញុំមិនទទួលខុសត្រូវហ្នឹងអញ្ចឹងដោយសារយើងទទួលយាមទទួលខុសត្រូវរួមមើលកូនចៅហ្នឹងណាដូច្នេះជួបដងគេអត់ចោលកូនចៅគេចោលខ្ញុំទទួលខុសត្រូវហ្នឹងត្រូវហ្នឹងយើងលក្ខបងក្នុងយាមហ្នឹងវាមានបាក់ខានមានមេព្រៃនិងឡាក់ពុខានអូមាន3ខាងបាក់ហ្នឹងមិនតែពេលអឹមយើងទេណាតែអឹមទេដូច្នេះបាក់ប្រហែលជាម៉ោងម៉ានមកយកអត់ដឹងបាក់ហើយម៉ោងម៉ានទៅ